បាទសួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការវិភាគជូនបងប្អូនជាបន្តទៀតទាក់ទងនឹងបញ្ហាតំបន់អភិវឌ្ឍត្រីកោណ CLV តាមពិតទៅកម្ដៅនៃតំបន់អភិវឌ្ឍត្រីកោណកើនឡើងដោយសារកត្តា2ទី1គឺបរទេសទី2គឺជាបញ្ហានយោបាយផ្ទៃក្នុងរបស់កម្ពុជានៅក្នុងវីដេអូមុនខ្ញុំបានធ្វើការវិភាគជូនបងប្អូនរួចហើយតាក់ទងទៅនឹងបរទេសនៅក្នុងវីដេអូនេះខ្ញុំសូមធ្វើការលើកឡើងតាក់ទងទៅនឹងបញ្ហានយោបាយផ្ទៃក្នុងរបស់កម្ពុជាក៏ប៉ុន្តែមុននឹងលើកឡើងអំពីបញ្ហានយោបាយផ្ទៃក្នុងរបស់កម្ពុជាខ្ញុំសូមលើកឡើងនៅកត្តាសំខាន់មួយចំនួនដែលខ្ញុំបានលើកឡើងពីក្នុងវីដេអូមុននេះគឺជាសេណារីយ៉ូមួយចំនួនដែលអាចកើតមានឡើងប្រសិនបើបញ្ហាតំបន់អភិវឌ្ឍត្រីកោណ CLV អាចត្រូវបានគេរុញរហូតឲ្យមានបាតកម្មប្រឆាំងនឹងរដ្ឋាភិបាលប្រសិនបើជាបាតកម្មកើតមានឡើងដើម្បីប្រឆាំងរដ្ឋាភិបាលនោះទី1ក្រុមបាតដៃទី3អាចនឹងចូលមកបង្កហិង្សានៅក្នុងចំណោមវងបាតកោទី2នៅពេលដែលហិង្សាកើតមានឡើងបាតកោចាប់ផ្ដើមពុះបញ្ជ្រោលឈានទៅរកការធ្វើបាតកម្មបែបហិង្សាឬក៏ឈានទៅរកការធ្វើបដិវត្តដើម្បីប្រឆាំងរដ្ឋាភិបាលដល់ពេលនោះរដ្ឋាភិបាលត្រូវចាញ់មុខបង្ក្រាបដើម្បីរក្សាសន្តិភាពស្ថិរភាពនិងសណ្ដាប់ធ្នាប់នៅពេលដែលរដ្ឋាភិបាលបង្ក្រាបអាចមានស្លាប់មានរបួសនៅពេលនោះសហរដ្ឋអាមេរិកដែលកំពុងតែស្វែងរកឱកាសដើម្បីប្រឆាំងចិនទាក់ទងទៅនឹងបញ្ហាភូមិសាស្ត្រនយោបាយអាចយកលេសថៃចូលមកការពារប្រជាជនកម្ពុជាដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាប្រសិនបើជាសហរដ្ឋអាមេរិកចូលមកមែនបានន័យថាសង្គ្រាមស៊ីវិលនៅក្នុងកម្ពុជាអាចនឹងផ្ទុះឡើងដល់ពេលនោះកម្ពុជានឹងទទួលរងនូវការបំផ្លិចបំផ្លាញធ្ងន់ធ្ងរដល់ពេលដែលសង្គ្រាមស៊ីវិលកើតឡើងបានន័យថាគម្រោងប្រេកជីកហ្វូណនដេជោរបស់កម្ពុជាក៏ត្រូវជាប់គាំងសមិទ្ធផលធំធំរបស់ប្រទេសកម្ពុជាក៏ត្រូវរងការបំផ្លិចបំផ្លាញនេះគឺជាកត្តាសំខាន់មួយចំនួនដែលបងប្អូនត្រូវពិចារណាឲ្យច្បាស់លាស់ពីព្រោះវាអាចឈានទៅរកគ្រោះថ្នាក់សម្រាប់ប្រទេសកម្ពុជានៅក្នុងនោះខ្ញុំក៏បានលើកឡើងនឹងពន្យល់ថាហេតុអ្វីកម្ពុជាមិនដូចបងខ្លាដែរកម្ពុជាគឺខុសពីបងខ្លាដែរដែលក្នុងនោះខ្ញុំបានលើកឡើងនៅហេតុផល3សម្រាប់ពិចារណាទី1គឺទស្សនៈរបស់លោកបណ្ឌិតកាមឡៃដែលបានលើកឡើងអំពីការបង្កើតច្បាប់ដើម្បីការពារមេដឹកនាំនិងគ្រួសាររបស់មេដឹកនាំដើម្បីធានាថាមេដឹកនាំគាត់អាចចោះចាញ់ពីអំណាចដោយសន្តិវិធីក៏ប៉ុន្តែនៅពេលនោះទាំងគណៈបកប្រឆាំងនិងប្រជាពលរដ្ឋខ្មែរភាគច្រើនអត់គាំទ្រទី2ខ្ញុំក៏បានលើកឡើងអំពីទស្សនៈមេដឹកនាំកម្ពុជាអតីតនាយករដ្ឋមន្ត្រីកម្ពុជាដែលបានលើកឡើងកន្លងទៅថ្មីថ្មីនេះថាគន្លឹះរបស់បដិវត្តគឺស្ថិតនៅលើអព្យាក្រឹតកងទ័ពដូច្នេះគន្លឹះដើម្បីតទល់ជាមួយនឹងបដិវត្តគឺគ្រប់គ្រងកងទ័ពនេះមានន័យថានៅកម្ពុជាប៉ូលីសទាហានកងអង្គរទាំងអស់គឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលចំណែកនៅបងក្លាដេសប៉ូលីសទាហានមន្ត្រីរាជការទាំងអស់មិនស្ថិតនៅលើការគ្រប់គ្រងរបស់មេដឹកនាំបងក្លាដេសទាំងស្រុងនោះទេទី3ខ្ញុំក៏បានលើកឡើងជាគំនិតជាទស្សនៈសំខាន់សរុបសេចក្តីនៅក្នុងរឿងសាមកុកដែលបានលើកឡើងថារៃយំចង់ផឹកទឹកសន្សើម
តែមិនដឹងសត្វកណ្ដូបកំពុងអត់ក่อนនៅពីក្រោយកណ្ដូបស៊ីរីកណ្ដូបកំពុងតែឈោសម្លឹងមើលសត្វរីហេតុនេះនៅពេលដែលយើងកំពុងតែឆ្លោះគ្នាយើងកំពុងតែមានបញ្ហាយើងមិនត្រូវភ្លេចថាមានបរទេសកំពុងតែឈោសម្លឹងមើលកម្ពុជានោះទេនៅបងខ្លះដែរខ្ញុំក៏បានបញ្ជាក់ផងដែរថាមិនមានប្រទេសណាមួយចង់ដណ្ដើមយកទឹកដីបងខ្លះដែរនោះទេបញ្ហាដែលកើតឡើងវាគឺគ្រាន់តែអាស្រ័យទៅលើបរិបទភូមិសាស្ត្រនយោបាយអន្តរជាតិតែប៉ុណ្ណោះប៉ុន្តែនៅកម្ពុជាទឹកដីរបស់កម្ពុជានៅតែមានបរទេសចង់បានចំណុចសំខាន់មួយទៀតខ្ញុំក៏បានលើកឡើងអំពីសុភាសិតខ្មែរដែលលើកឡើងថាកុំទុកចិត្តបរទេសកុំទុកចិត្តអភិនេយ៍កុំទុកចិត្តអភិប្រាយជាដើមដែលនៅក្នុងនោះខ្ញុំបានលើកឡើងករណីសិក្សា3សម្រាប់ពិចារណារឿងនៅកម្ពុជានៅពេលដែលលន់នល់ធ្វើរដ្ឋប្រហារទម្លាក់សម្ដេចតាហើយព្យាយាមប្រមូលផ្ដុំកងទ័ពដើម្បីរួមគ្នាបណ្ដាញកងទ័ពវៀតកុងចាញ់ពីទឹកដីកម្ពុជានៅពេលនោះក៏មានការអំពាវនាវឲ្យចូលព្រៃម៉ាគីលន់នល់បានស្រែកបានហាមប្រាប់ប្រជាពលរដ្ឋហាមហើយហាមទៀតថាកុំចូលព្រៃម៉ាគីវាគឺជាល្បិចវៀតកុងទេក៏ប៉ុន្តែដោយសារតែប្រជាពលរដ្ឋខ្មែរយើងពេលនោះមិនចូលចិត្តលន់នល់ស្អប់លន់នល់ទីបំផុតយើងមិនស្ដាប់សម្ដីលន់នល់ទីបំផុតសង្គ្រាមបានកើតឡើងនៅកម្ពុជាប្រជាពលរដ្ឋខ្មែរបានស្លាប់យ៉ាងច្រើនទឹកដីខ្មែរស្ទើរតែវិនាសករណីទី2គឺប្រទេសអ៊ីរ៉ាក់សាដាមហ៊ូសែនបានប្រាប់ប្រជាពលរដ្ឋរបស់ខ្លួននិងពិភពលោកថាអ៊ីរ៉ាក់គ្មានអាវុធមហាប្រឡាយពិភពលោកស្អីនោះទេក៏ប៉ុន្តែប្រជាជនអ៊ីរ៉ាក់មិនស្ដាប់រហូតមកដល់បច្ចុប្បន្ននេះអ៊ីរ៉ាក់នៅតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកហើយប្រទេសអ៊ីរ៉ាក់គ្មានការរីកចម្រើននោះទេបងប្អូនអាចពិចារណាអាចសិក្សាពីប្រវត្តិអ៊ីរ៉ាក់បានទី3ខ្ញុំក៏បានលើកឡើងអំពីករណីសិក្សារបស់ខុងមីងនៅពេលដែលខុងមីងខិតខំជាយាមដាក់កងទ័ពដើម្បីទៅប្រយុទ្ធឈ្នះជាបន្តបន្ទាប់ដើម្បីបង្រួបបង្រួមទឹកដីស្រាប់តែនៅផ្ទៃក្នុងរបស់ខុងមីងឯនេះវិញលេចឮពាក្យចចាមអារាមថាខុងមីងចង់ក្តោបក្តាប់សិទ្ធិទ័ពចង់ក្បត់ស្ដាច់នៅពេលនោះខុងមីងមានជម្រើសពីរទី1គឺបន្តវ័យនៅសមរភូមិយកជ័យជំនះជាមុនទី2ខុងមីងត្រូវតែទៅបកស្រាយប្រាប់ព្រះមហាក្សត្រនិងមន្ត្រីរាជការដើម្បីទទួលយកនៅទំនុកចិត្តកុំឲ្យមានការបែកបាក់ផ្ទៃក្នុងក៏ប៉ុន្តែនៅពេលដែលខុងមីងជ្រើសរើសយកការចូលខ្លួនទៅបកស្រាយខុងមីងបែរជាទុកកងទ័ពរបស់ខ្លួននៅសមរភូមិដែលជាការផ្ដល់ឱកាសឲ្យសត្រូវរកវិធីសាស្ត្ររៀបចំល្បិចកលដើម្បីកំទេចទ័ពឆ្នើមរបស់ខុងមីងនៅទីបំផុតសង្គ្រាមរបស់ខុងមីងមិនអាចបង្រួមទឹកដីបានហេតុនេះបងប្អូនអាចពិចារណាប្រសិនបើពេលនេះកម្ពុជាមិនព្រមស្ដាប់តាមការបកស្រាយរបស់មេដឹកនាំហើយនាំគ្នាធ្វើបាតកម្មដែលអាចឈានទៅដល់បដិវត្តនោះតើនឹងមានអ្វីកើតឡើងតើវាអាចធ្លាក់ចូលនៅក្នុងសេណារីយ៉ូដែលខ្ញុំបានលើកឡើងទាំង6ចំណុចនេះឬទេចំពោះបញ្ហានយោបាយផ្ទៃក្នុងរបស់កម្ពុជាវិញបើយើងធ្វើការសិក្សានិងតាមដាននោះយើងនឹងឃើញថាក្នុងរយៈពេលជាង2ទសវត្សចុងក្រោយនេះការប្រកួតប្រជែងគ្នារវាងគណបកប្រឆាំងនិងគណបកកណ្ដាលអំណាចជាពិសេសគឺរវាងលោកសំរងស៊ីនិងសម្ដេចហ៊ុនសែន
បានឈានទៅការបែកបាក់ប្រជារឹកតែខ្លាំងទៅខ្លាំងទៅដែលនៅក្នុងនោះយើងឃើញភាគីទាំងពីរបានប្រើគ្រប់វិធីសាស្ត្រដើម្បីយកឈ្នះរៀងរៀងខ្លួនក៏ប៉ុន្តែយើងឃើញវិធីសាស្ត្រពីរដែលតែងតែប្រើជាទូទៅនោះគឺភាគីទាំងពីរនៅដៃម្ខាងកិតខំព្យាយាមវាយប្រហារទៅលើគូបដិបករបស់ខ្លួនចំណែកនៅដៃម្ខាងទៀតគឺខិតខំព្យាយាមលើកដំកើងពីស្នាដៃនិងគុណសម្បត្តិរបស់ខ្លួនឬក៏ជាពាក្យសន្យាផ្សេងផ្សេងជាដើមទាំងនេះគឺជាពាក្យសម្ដីនៃការវាយប្រហាររបស់គណៈបកប្រឆាំងជាពិសេសគឺលោកសំរងស៊ីវាយប្រហារទៅលើគណៈបកកណ្ដាលអំណាចជាពិសេសគឺសម្ដេចហ៊ុនសែននេះគឺជាពាក្យសម្ដីដែលខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវនិងកត់ត្រាទុកនៅក្នុងនោះលោកសំរងស៊ីបានវាយប្រហារមានជាអាចដូចជាចាប់ទុកសម្ដេចហ៊ុនសែនថាជាមេដឹកនាំផ្ដាច់ការជាអ្នកបំបត្តិមកក្រុមអ្នកប្រឆាំងជាអ្នកដឹកនាំដែលធ្វើឲ្យមានអំពើពុករលួយចាប់តាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមដែលធ្វើឲ្យខូចមុខមាត់ប្រទេសកម្ពុជាចាប់ទុកសម្ដេចហ៊ុនសែនថាជាអ្នករំលោភបំពានអំណាចទាំងរំលោភបំពានអំណាចតុលាការអំណាចសភានិងរំលោភបំពានអំណាចព្រះមហាក្សត្រលក្ខនិងលក្ខជាដើមក្រៅតែពីការវាយប្រហារដោយពាក្យសម្ដេចទាំងនេះក៏មានការចោទប្រកាន់ដូចជាចាត់ទុកសម្ដេចហ៊ុនសែនថាជាអាយ៉ងរបស់យួនជាអាយ៉ងរបស់ចិនហើយនៅពេលថ្មីថ្មីនេះនៅពេលដែលកម្ពុជាចាប់ផ្ដើមធ្វើយុទ្ធនាការចាក់វ៉ាក់សាំងដើម្បីប្រឆាំងទៅនឹងវិបត្តិ COVID-19 នៅពេលនោះលោកសំរងស៊ីបានបន្តថ្កោលទោសនិងវាយប្រហារទៅលើរដ្ឋាភិបាលថាយកវ៉ាក់សាំងរបស់ចិនមកចាក់ដើម្បីសម្លាប់ប្រជាពលរដ្ឋកម្ពុជាហើយនឹងចោទប្រកាន់ដូចជាការកាត់ទឹកដីរបស់ខ្មែរឲ្យទៅបរទេសជាដើមក្រៅតែពីការវាយប្រហារទៅលើគណៈបកកណ្ដាលអំណាចគេក៏ឃើញលោកសំរងស៊ីបានប្រើយុទ្ធសាស្ត្រមួយចំនួនដើម្បីទាក់ទាញនៅសមាជិកនិងការគាំទ្រពីប្រជាពលរដ្ឋខ្មែរដូចជាពាក្យសន្យាហើយនឹងបង្កើតជាព្រឹត្តិការណ៍ផ្សេងផ្សេងនៅក្នុងនោះគេឃើញលោកសំរងស៊ីបានដឹកនាំបាតកម្មជាច្រើនលើកច្រើនសារដើម្បីទៀមទាននេះឬទៀមទាននោះជាដើមលោកសំរងស៊ីបានដកបង្គោលព្រំដែនសន្យាស្ដារលទ្ធិប្រជាធិបតេយ្យសន្យាដំឡើងប្រាក់ខែសម្រាប់កម្មករកាត់ដេរនិងមន្ត្រីរាជការសន្យាផ្ដល់លុយជូនចាស់ជរាសន្យាកសាងយុត្តិធម៌និងសន្យាលក្ខនិងលក្ខជាដើមជាការឆ្លើយតបយើងឃើញខាងគណៈបកកណ្ដាលអំណាចវិញបានវាយប្រហារនិងចាប់ទុកលោកសំរងស៊ីថាជាកូនរបស់ជនក្បត់ជាតិឬក៏ជាត្រកូលក្បត់ជាតិឬក៏ក្បត់ជាតិ3ចំនួនជាទណ្ឌិតលក្ខនិងលក្ខជាដើមក្រៅពីនេះរដ្ឋាភិបាលក៏ព្យាយាមបង្ហាញនៅសមត្ថផលស្នាដៃសន្តិភាពរបស់ខ្លួនដើម្បីទាក់ទាញនៅសមាជិកដូចគ្នាការវាយប្រហារគ្នាការប្រមាថនិងការចោទប្រកាន់នេះវាបានបង្កើតទៅជាការឈឺចាប់ហើយនឹងបានក្លាយទៅជាគំនុំបុគ្គលដែលធ្វើឲ្យការប្រជែងរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងបានឈានរត់តែខ្លាំងទៅខ្លាំងទៅចំពោះលោកសំរងស៊ីការចោទប្រកាន់ការវាយប្រហារទៅលើរដ្ឋាភិបាលឬក៏គណៈបកកណ្ដាលអំណាចក្នុងករណីខ្លះបានទទួលរងនៅការចោទប្រកាន់ហើយនឹងរត់គេចខ្លួនទៅក្រៅប្រទេសដើម្បីគេចចេញពីការចាប់ខ្លួននៅក្នុងករណីខ្លះលោកសំរងស៊ីទទួលបាននៅការ
លើកលែងទោសពីព្រះមហាក្សត្រហើយអនុញ្ញាតឲ្យចូលមកក្នុងប្រទេសវិញដើម្បីចូលរួមនឹងការបោះឆ្នោតទាំងអស់គ្នាក៏ប៉ុន្តែក្នុងករណីចុងក្រោយឆ្នាំ2017នេះលោកសំរងស៊ីបានកិច្ចខ្លួនទៅនៅក្រៅប្រទេសនិងបន្តនិរទេសខ្លួនរហូតមកដល់បច្ចុប្បន្ននេះនោះគឺជាការចោទប្រកាន់របស់លោកសំរងស៊ីដែលបានលើកឡើងថាសម្ដេចហ៊ុនសែននិងក្រុមគ្រួសារគឺជាអ្នកនៅពីក្រោយចិត្តកម្មរបស់លោកបណ្ឌិតកាមឡៃបន្ទាប់ពីកិច្ចខ្លួនទៅនៅក្រៅស្រុកលោកសំរងស៊ីក៏នៅតែបន្តវាយប្រហារយ៉ាងខ្លាំងក្លាទៅលើគណៈបកកណ្ដាលអំណាចនិងបានព្យាយាមសន្យាប្រកាសអ្នកគ្រប់គ្រងរបស់ខ្លួនថាខ្លួននឹងវិលមកប្រទេសកម្ពុជាវិញដោយការប្រកាសនេះគេឃើញប្រកាសជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2018-2019ហើយបន្ថែមលើពីនេះលោកសំរងស៊ីក៏សន្យាថានឹងមកស្ដារលទ្ធិប្រជាធិបតេយ្យហើយនឹងមកទម្លាក់សម្ដេចហ៊ុនសែនចាញ់ពីអំណាចថែមទាំងខិតខំស្វែងរកការគ្រប់គ្រងពីអន្តរជាតិដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលកម្ពុជានៅក្នុងនោះមានដូចជាការស្វែងរកអន្តរាគមន៍និងការគ្រប់គ្រងពីអឺរ៉ុបដោយទាមទារឲ្យកាត់ផ្ដាច់ EBA ចាញ់ពីប្រទេសកម្ពុជាកន្លងទៅថ្មីៗនៅពេលដែលវិបត្តិ COVID បានកើតឡើងលោកសំរងស៊ីបានចោទប្រកាន់ថារដ្ឋាភិបាលបានគ្រប់គ្រងបញ្ហា COVID មិនបានល្អប្រើប្រាស់ការរឹតបន្តឹងដើម្បីទប់ស្កាត់វិបត្តិ COVID ថាជាហេតុផលនយោបាយហើយនៅពេលដែលកម្ពុជាចាប់ផ្ដើមធ្វើយុទ្ធនាការចាក់វ៉ាក់សាំងរបស់ចិនលោកសំរងស៊ីក៏បន្តវាយប្រហារថាកម្ពុជារដ្ឋាភិបាលកម្ពុជាជាពិសេសគឺសម្ដេចហ៊ុនសែនយកវ៉ាក់សាំងចិនមកចាក់សម្លាប់ប្រជាជនកម្ពុជាក្រោយមកនៅក្នុងឆ្នាំ2022លោកសំរងស៊ីក៏បានប្រកាសធ្វើបានលក់នាឡិកាដៃរបស់ខ្លួនដោយសន្យាថានឹងយកលុយមកជួយប្រជាពលរដ្ឋដែលរងគ្រោះដោយសារវិបត្តិ COVID ក៏ប៉ុន្តែការសន្យានោះរហូតមកទល់ពេលនេះមិនទាន់ឃើញជាលទ្ធផលនៅឡើយដោយគ្មានមធ្យោបាយសម្រាប់វិលចូលមកក្នុងប្រទេសនិងថែមទាំងគណៈបកសង្គ្រោះជាតិត្រូវបានរំលាយចោលផងនោះនោះគេមើលឃើញថាលោកសំរងស៊ីគឺជាអ្នកនៅពីក្រោយគណៈបកភ្លើងទៀនគណៈបកភ្លើងទៀនបានចូលរួមនៅក្នុងការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ2022ដែលនៅក្នុងនោះគណៈបកភ្លើងទៀនទទួលបានអាសនៈសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួន2198ស្របពេលដែលគ្នានេះគេឃើញសហរដ្ឋអាមេរិកព្យាយាមបង្ហាញនៅកង្វល់របស់ខ្លួនហើយចោទប្រកាន់ថាកម្ពុជាអនុញ្ញាតឲ្យចិនកសាងមូលដ្ឋានទ័ពនៅលើទឹកដីនៃប្រទេសកម្ពុជាដែលនៅក្នុងនោះគេឃើញកាសែតល្បីៗរបស់សហរដ្ឋអាមេរិកដូចជា The Wall Street Journal, កាសែត The New York Times, The Washington Post ហើយនិងកាសែត CNN ជាដើមសុទ្ធតែចោទប្រកាន់ថាកម្ពុជាអនុញ្ញាតឲ្យចិនកសាងមូលដ្ឋានទ័ពនៅលើទឹកដីនៃប្រទេសកម្ពុជាគឺនៅលើមូលដ្ឋានទ័ពរៀមស្របពេលដែលគ្នានេះលោកសំរងស៊ីក៏បានចោទប្រកាន់ថារដ្ឋាភិបាលកម្ពុជាគឺសម្ដេចហ៊ុនសែនបានចុះកិច្ចព្រមព្រៀងជាសម្ងាត់ជាមួយនឹងប្រទេសចិនដោយអនុញ្ញាតឲ្យចិនកសាងមូលដ្ឋានទ័ពនៅប្រទេសកម្ពុជានៅពេលដែលមានរឿងបែបនេះសម្រាប់អ្នកវិភាគនយោបាយឬក៏អ្នកនយោបាយជើងចាស់គេអាចមើលធ្លុះធ្លាមថាការចូលរួមនៅក្នុងការបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកភ្លើងទៀនមិនមែនជាការចង់បានសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ចំនួនប្រមាណ1000នេះនោះទេក៏ប៉ុន្តែនោះគឺជាការស្ទាបស្ទង់របស់គណៈបកប្រឆាំង
ដែលចង់ដឹងថាតើកម្លាំងចលនានៃការគ្រប់គ្រងគណបកប្រឆាំងនៅខាងប៉ុណ្ណាគេក៏អាចមើលឃើញទៀតថាសេណារីយ៉ូដែលអាចត្រូវរៀបចំជាបន្តទៀតនោះគឺថានៅពេលដែលការបោះឆ្នោតជ្រើសរើសសភាត្រូវបានធ្វើឡើងនៅក្នុងឆ្នាំ2023គេអាចនឹងបដិសេធមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតហើយរុញឲ្យមានបាតកម្មតវ៉ាលទ្ធផលនៃការបោះឆ្នោតនៅពេលនោះបើមានបាតកម្មកើតឡើងមានហិង្សាកើតឡើងគឺសហរដ្ឋអាមេរិកអាចចូលមកអន្តរាគមន៍ដើម្បីទម្លាក់រដ្ឋាភិបាលកម្ពុជាក៏ប៉ុន្តែស្រាប់តែនៅក្នុងខែកក្កដាឆ្នាំ2023មុនពេលនៃការបោះឆ្នោតសភាបានធ្វើឡើងគេឃើញគណៈកម្មការរៀបចំការបោះឆ្នោតមិនអនុញ្ញាតឲ្យគណៈបកភ្លើងទៀនចូលរួមនៅក្នុងការបោះឆ្នោតសភាឥឡូវនេះយើងសិក្សាប្រៀបធៀបអំពីកម្លាំងនៃការគ្រប់គ្រងកម្លាំងនយោបាយរបស់គណៈបកកណ្ដាលអំណាចនឹងលោកសំនឹងស៊ីគេមើលឃើញជាទូទៅថាកម្លាំងដ៏ខ្លាំងរបស់គណៈបកកណ្ដាលអំណាចនាពេលនេះគឺមានកងទ័ពមានប្រព័ន្ធផ្សព្វផ្សាយមានតុលាការមានមន្ត្រីរាជការនិងមន្ត្រីរាជការដែលធ្វើការនៅក្នុងគណៈបកហើយជាពិសេសគឺកម្លាំងដែលធ្លាប់តែនៅខាងលោកសំរងស៊ីពីមុនមកដូចជាសហព័ន្ធសហជីពកម្មករកាត់ដេរបញ្ញវន្តយុវជននិងមនុស្សរបស់លោកសំរងស៊ីព្រមទាំងអង្គការសង្គមស៊ីវិលជាច្រើនបានចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាលោកសំរងស៊ីបានមើលឃើញថាកម្លាំងចលនានៃការគ្រប់គ្រងរបស់ខ្លួននៅក្នុងប្រទេសស្ទើរតែត្រូវបានបំផ្លាញទាំងស្រុងហេតុនេះលោកសំរងស៊ីនៅតែកម្លាំងក្រៅប្រទេសតែប៉ុណ្ណោះនោះគឺលោកសេរីដែលមានន័យថាគឺសហរដ្ឋអាមេរិកនិងអឺរ៉ុបដោយសារតែសហរដ្ឋអាមេរិកត្រូវការប្រឆាំងជាមួយនឹងប្រទេសចិនទាក់ទងបញ្ហាភូមិសាស្ត្រនយោបាយហើយនឹងត្រូវការប្រជាធិបតេយ្យក្រៅពីនេះគេឃើញសកម្មជនមួយចំនួននិងអង្គការសង្គមស៊ីវិលមួយចំនួនដែលនៅបន្តគ្រប់គ្រងលោកសំរងស៊ីលោកសំរងស៊ីក៏បានមើលឃើញផងដែរថាកម្លាំងនៃការគ្រប់គ្រងរបស់ខ្លួននៅក្នុងប្រទេសបានធ្លាក់ចុះយ៉ាងខ្លាំងដែលទាមទារឲ្យលោកសំរងស៊ីត្រូវតែរៀបចំយុទ្ធសាស្ត្រសាជាថ្មីឡើងវិញនៅក្នុងនយោបាយមិនថានៅក្នុងនយោបាយជាតិឬក៏នយោបាយអន្តរជាតិគេជឿជាទូទៅថាអ្នកណាដែលគ្រប់គ្រងនៅប្រព័ន្ធផ្សព្វផ្សាយបានអ្នកនោះគឺជាអ្នកឈ្នះហេតុនេះហើយគេឃើញមានផេក Facebook ថ្មីថ្មីជាច្រើនដែលបង្ហាញទំនោរទៅរកលោកសំរងស៊ីហើយនឹងប្រឆាំងរដ្ឋាភិបាលផេកនឹង Facebook ទាំងនោះបន្តវាយប្រហារនឹងចោតប្រកាន់រដ្ឋាភិបាលកម្ពុជាដូចជាក្បត់ជាតិកាត់ទឹកដីឲ្យយូរនិងផ្ដាល់មូលដ្ឋានទ័ពឲ្យចិនលាក់និងលាក់ជាដើមហើយឥឡូវនេះបញ្ហាដែលចម្បងដែលសំខាន់ដែលត្រូវយកមកប្រជែងមកប្រកួតគ្នារវាងគណៈបកកណ្ដាលអំណាចនិងក្រុមអ្នកប្រឆាំងនោះគឺតំបន់អភិវឌ្ឍត្រីកោណបាទនេះគឺជាយុទ្ធសាស្ត្រចុងក្រោយរបស់លោកសំរងស៊ីឬក៏ជាការសាកល្បងចុងក្រោយរបស់លោកសំរងស៊ីហេតុអ្វីខ្ញុំលើកឡើងថាតំបន់អភិវឌ្ឍត្រីកោណនេះគឺជាការប្រជែងគ្នារវាងគណៈបកកណ្ដាលអំណាចហើយនឹងក្រុមអ្នកប្រឆាំងពីព្រោះតែតំបន់អភិវឌ្ឍត្រីកោណនេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ1999ហើយគណៈបកសំរងស៊ីត្រូវបានបង្កើតឡើងក្នុងឆ្នាំ1995ឆ្នាំ1998គណៈបកសំរងស៊ីទទួលបាន15កៅអីនៅពេលនោះប្រសិនបើជាលោកសំរងស៊ីយល់ថា
តំបន់អភិវឌ្ឍត្រីកោណនោះគឺជាការក្បត់ជាតិតើសភាសមាជិកគណៈបកសំរងស៊ីទាំង15រូបនោះហេតុអ្វីមិនធ្វើការតវ៉ាឬក៏ជំទាស់ក្រោយមកក្នុងឆ្នាំ2003គណៈបកសំរងស៊ីទទួលបាន24កៅអីហើយនឹងឆ្នាំ2008គណៈបកសំរងស៊ីទទួលបាន26កៅអីហើយនឹងក្រោយពេលដែលគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សរួមបញ្ចូលគ្នានៅក្នុងឆ្នាំ2013ទទួលបាន55កៅអីហើយបញ្ហាតំបន់អភិវឌ្ឍត្រីកោណនេះមិនត្រូវបានលើកយកឡើងមកពិភាក្សាដើម្បីប្រឆាំងរដ្ឋាភិបាលកម្ពុជានេះពេលនេះគេមើលឃើញថាលោកសំរងស៊ីមើលឃើញនៅទំនោរសំខាន់មួយចំនួនដូចខាងក្រោមទី1គឺមើលឃើញបរិបទនយោបាយអន្តរជាតិអាមេរិកបានងាកមកទ្វីបអាស៊ីដើម្បីប្រឆាំងចិនសារជាថ្មីឡើងវិញហើយលោកសំរងស៊ីក៏បានមើលឃើញកង្វល់របស់សហរដ្ឋអាមេរិកទាក់ទងទៅនឹងមូលដ្ឋានទ័ពរៀមនិងប្រេជីហ្វូណនដែរចុះដែលលោកសំរងស៊ីក៏បានវាយប្រហារផងដែរទៅលើប្រេជីហ្វូណនដែរចុះក្រៅពីនេះគេឃើញយុទ្ធសាស្ត្រដូចដែលខ្ញុំបានលើកឡើងខាងលើថាខាងគណៈបកប្រឆាំងក៏ចាប់ដើមមានប្រព័ន្ធផ្សព្វផ្សាយថ្មីបានមិនផ្លូវការក៏ប៉ុន្តែជាបណ្ដាញផ្សព្វផ្សាយដែលពេញនិយមនោះគឺការប្រើប្រាស់ Facebook Page ហើយនេះហើយទៅគេរុញតំបន់អភិវឌ្ឍត្រីកោណនេះឲ្យពុះគញ្រូលឡើងដើម្បីបដូររំលំរដ្ឋាភិបាលកម្ពុជាតើអ្វីទៅជាគោលបំណងរបស់លោកសំរងស៊ីដើម្បីរុញបញ្ហាតំបន់អភិវឌ្ឍត្រីកោណនេះឡើងទី1គឺដើម្បីស្ដារឡើងវិញនៅមុខមាត់របស់ខ្លួនហើយក៏ដើម្បីធ្វើឲ្យប្រជាពលរដ្ឋបាត់បង់ទំនុកចិត្តទៅលើរដ្ឋាភិបាលកម្ពុជាពីព្រោះលោកសំរងស៊ីបានសន្យាថាវិលចូលក្នុងប្រទេសជាបន្តបន្ទាប់ថែមទាំងប្រមូលលុយអំពីអ្នកគ្រប់គ្រងនិងបង្កើតព្រឹត្តិការណ៍ជាច្រើនក៏ប៉ុន្តែទីបំផុតទៅគឺឥតមានឃើញលទ្ធផលអ្វីមួយសម្រាប់បង្ហាញទៅដល់អ្នកគ្រប់គ្រងរបស់ខ្លួនហេតុនេះហើយលោកសំរងស៊ីត្រូវតែរុញនៅព្រឹត្តិការណ៍នេះដើម្បីស្ដារដើម្បីទាញនៅអ្នកគ្រប់គ្រងរបស់ខ្លួនមកវិញទី2លោកសំរងស៊ីក៏អាចស្ទាបស្ទង់មើលកម្លាំងគ្រប់គ្រងរដ្ឋាភិបាលនិងកម្លាំងគ្រប់គ្រងរបស់ខ្លួនថាតើកម្លាំងគ្រប់គ្រងរបស់ខ្លួននៅខ្លាំងប៉ុណ្ណាហើយតើអំណាចរដ្ឋាភិបាលកម្ពុជាថ្មីនេះអាចគ្រប់គ្រងទៅលើប្រជាជនកម្ពុជានិងរដ្ឋាភិបាលទាំងមូលបានខ្លាំងកម្រិតណាបន្ថែមលើពីនេះលោកសំរងស៊ីក៏អាចស្វែងរកអ្នកគ្រប់គ្រងរបស់ខ្លួននៅក្រៅប្រទេសដែលកំពុងតែបាត់ទំនុកចិត្តទៅលើខ្លួនទី4លោកសំរងស៊ីក៏អាចមើលឃើញផងដែរថាបើអាចរុញបាតុកម្មនេះដើម្បីផ្ដួលរំលំរដ្ឋាភិបាលបាននោះគឺរុញតែបើរុញមិនបានយ៉ាងហោចណាស់នឹងមានបាតុកម្មនឹងមានការបង្ក្រាបគឺលោកសំរងស៊ីអាចឲ្យអន្តរជាតិដាក់សម្ពាធទៅលើគណៈបកកណ្ដាលអំណាចហើយសុំឲ្យលោកសំរងស៊ីចូលក្នុងស្រុកវិញដើម្បីចូលរួមប្រកួតនៅក្នុងការបោះឆ្នោតនោះលោកសំរងស៊ីមើលឃើញថាប្រសិនបើខ្លួនត្រូវប្រកួតជាមួយមេដឹកនាំថ្មីរបស់កម្ពុជានោះលោកសំរងស៊ីយល់ថាខ្លួនគឺជាអ្នកចាស់ឧស្សាហ៍ជាងហើយនឹងមានប្រៀបទៅលើរដ្ឋាភិបាលមេដឹកនាំថ្មីរបស់កម្ពុជាចំពោះរដ្ឋាភិបាលវិញអាចមើលឃើញពីគោលបំណងរបស់លោកសំរងស៊ីយ៉ាងច្បាស់លាស់ហេតុនេះតើត្រូវឆ្លើយតបយ៉ាងដូចម្តេចទី1គឺត្រូវបង្ហាញរាល់ឯកសារទិន្នន័យលម្អិតហើយនឹងបកស្រាយប្រាប់ហើយប្រាប់ទៀតដើម្បីរក្សានៅទំនុកចិត្តហើយនឹងការគ្រប់គ្រងពីប្រជាពលរដ្ឋបន្ថែមលើពីនេះក៏ព្យាយាមបង្ហាញពីយុទ្ធសាស្ត្ររបស់ខ្លួននៅក្នុងការតស៊ូការលះបង់ដើម្បីការពារទឹកដីនិងលើកឡើងអំពីគុណបំណាច់របស់ថ្នាក់ដឹកនាំគណបកប្រជាជនកម្ពុជានៅក្នុងការខិតខំការពារទឹកដីហើយនឹងស្ដារប្រទេស
រក្សាសន្តិភាពនិងស្ថិរភាពសម្រាប់ប្រជាជនកម្ពុជាការធ្វើបែបនេះមិនត្រឹមតែព្យាយាមរក្សានៅទំនុកចិត្តពីប្រជាពលរដ្ឋនោះទេក៏ព្យាយាមបង្ហាញប្រាប់ប្រជាពលរដ្ឋឲ្យមើលឃើញថាបញ្ហាតំបន់អភិវឌ្ឍន៍ត្រីកោណនេះគឺក្រំទៅជាការលើកឡើងរបស់ក្រុមអ្នកប្រឆាំងដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាតែប៉ុណ្ណោះទី2រដ្ឋាភិបាលចាប់ខ្លួនសកម្មជននិងអ្នកដែលដើរចូលនៅក្នុងយុទ្ធសាស្ត្ររបស់លោកសំរងស៊ីដូចជាចូលរួមនៅក្នុងការញុះញង់ឲ្យមានបដិវត្តឬក៏បដកម្មឬក៏ប្រជាពលរដ្ឋមួយចំនួនដែលខ្វល់ដែលស្រឡាញ់ទឹកដីក៏ប៉ុន្តែពុំសូវមានចំណេះដឹងហើយអាចធ្វើសកម្មភាពណាមួយជ្រុលនាំឲ្យរដ្ឋាភិបាលចាប់ខ្លួននោះរដ្ឋាភិបាលមើលឃើញថាគោលបំណងរបស់លោកសំរងស៊ីគឺរុញអ្នកទាំងអស់នេះដើម្បីឲ្យរដ្ឋាភិបាលចាប់ខ្លួនដើម្បីថ្កោលទោសរដ្ឋាភិបាលក៏ប៉ុន្តែរដ្ឋាភិបាលត្រូវតែចាប់ដើម្បីស្ដាររក្សានៅស្ថិរភាពនិងគ្រប់ស្កាត់កុំឲ្យមានបាតុកម្មកើតឡើងបន្ថែមលើពីនេះរដ្ឋាភិបាលក៏បន្តប្រមូលយកកម្លាំងគ្រប់គ្រងរបស់សំរងស៊ីឲ្យមកគ្រប់គ្រងគម្រោងរដ្ឋាភិបាលហើយបន្ថែមលើពីនេះក៏ប្រើក្រុមអ្នកដែលធ្លាប់គ្រប់គ្រងសំរងស៊ីឲ្យវាយប្រហារទៅលើលោកសំរងស៊ីវិញដែលគោលដៅសំខាន់របស់រដ្ឋាភិបាលនោះគឺត្រូវរក្សាស្ថិរភាពសន្តិភាពសន្តិសុខនិងសណ្ដាប់ធ្នាប់នៅក្នុងសង្គមទន្ទឹមពីព្រោះទន្ទឹមនឹងការប្រគល់បច្ចេកនយោបាយផ្ទៃក្នុងរដ្ឋាភិបាលក៏មានការប្រុងប្រយ័ត្នអំពីនយោបាយការជ្រៀតជ្រែកពីពួកបរទេសផងដែរជាសរុបមកវិញខ្ញុំសូមផ្ដល់ជូននៅទស្សនៈ3សម្រាប់បងប្អូនពិចារណានៅក្នុងរឿងនេះទស្សនៈទាំង3នេះគឺជាការដកស្រង់ចេញពីរឿងសាមកុកទី1គឺឆាវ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 ក៏បានលើកឡើងថាកុំខឹងសម្បាព្រោះវាអាចនាំឲ្យប្រាជ្ញាចុះខ្សោយកុំស្អប់សត្រូវព្រោះគំនុំអាចនាំឲ្យបាត់បង់វិចារណញ្ញាណមានន័យថាបើយើងស្រឡាញ់ទឹកដីយើងយើងចង់ការពារទឹកដីរបស់យើងយើងត្រូវមានសមត្ថភាពมันអាចពឹងទៅលើកំហឹងมันអាចពឹងទៅលើគំនុំហើយនឹងมันអាចពឹងទៅលើអារម្មណ៍នោះទេយើងត្រូវពឹងទៅលើសមត្ថភាពនិងវិចារណញ្ញាណដើម្បីអាចយកឈ្នះសត្រូវបានទី2ចៅអ៊ីបានលើកឡើងថាបើចង់ឈ្នះសត្រូវត្រូវសិក្សាស្វែងយល់ពីផ្នែកគំនិតគេជាមុនខ្ញុំបានអានអត្ថបទអ្នកកាសែតអ្នកវិភាគជនជាតិវៀតណាមជាច្រើនខ្ញុំឃើញថាអ្នកកាសែតអ្នកជាតិនិយមនិងអ្នកវិភាគជនជាតិវៀតណាមស្គាល់ច្បាស់អំពីមាត្រានីមួយៗនៅក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាស្គាល់ច្បាស់ជាងជនជាតិខ្មែរទៀតផងចំណែកយើងស្អប់សត្រូវក៏ប៉ុន្តែយើងមិនដែលសិក្សាស្វែងយល់អំពីចិត្តគំនិតរបស់គេឲ្យតែឃើញអ្វីមកគឺយើងចាប់ទុកថានឹងគឺជាល្បិចជាអន្តៈជាបាយតែម្ដងយើងត្រូវសិក្សាស្វែងយល់ឲ្យស៊ីជម្រៅជាមុនទី3ជូកលៀងគាត់បានលើកឡើងថាសត្រូវមិនពិបាកទប់ទល់ទេមិត្តភ័ក្តិក៏មិនពិបាកទប់ទល់ដែរតែអ្នកដែលពិបាកទប់ទល់បំផុតនោះគឺមិនមែនជាមិត្តភ័ក្តិហើយក៏មិនមែនជាសត្រូវដែរនេះបានន័យថាទាមទារឲ្យមានភាពឆ្លាតវៃមានភាពបត់បែនទៅតាមស្ថានភាពទៅតាមកាលៈទេសៈតើយើងអាចការពារនៅទឹកដីបូរណភាពទឹកដីរបស់យើងបានខ្ញុំក៏សូមបញ្ជាក់ជូនបងប្អូននិងសូមអធិស្ឋានផងដែរថានៅក្នុងស្លាយឯកសារដែលខ្ញុំបានធ្វើបទបង្ហាញជូននេះមានសរសេរខុសអក្ខរាវិរុទ្ធជាច្រើនដោយសារតែនៅពេលដែលខ្ញុំស្រាវជ្រាវខ្ញុំសរសេរនៅក្នុងកុំព្យូទ័រផ្សេងជាបែបពង្រៀងក៏ប៉ុន្តែដល់ពេលដែលខ្ញុំយកមកដាក់ក្នុងកុំព្យូទ័រនេះសម្រាប់ធ្វើបទបង្ហាញ
កុំព្យូទ័រនេះកែមិនបានដូច្នេះហើយខ្ញុំក៏ដាក់ជូនទាំងនឹងតែម្ដងទៅដូច្នេះសូមបងប្អូនផ្ដោតសំខាន់ទៅលើខ្លឹមសារជាជាងផ្ដោតសំខាន់ទៅលើអក្ខរាវិរុទ្ធសូមអរគុណច្រើន